មកមួយ សុំមកមួយវិញខាងឲ្យមកណា ដមផ្លូវ សុំមកមួយវិញខាងឲ្យមកណាតែចិនអត់ឲ្យមក សូមវា8ម៉ោងថ្ងៃនេះ លយបងប្អូនអើយ ទី8ទៅទិញឡានថ្មី អឺតែ30000ជាងហើយបងតែ30000ជាងហើយ តែកប់សេរី កប់ត្រី នេះប្រូសានតុំទិញកង់4បងប្អូន រឹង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 នេះមើលនេះម្ដងឯម្ដងនេះ អឺសុំមើលតិចមក បាទ សុំមើលតិចមក ទៅមើលទៅមើលទៅក្រៅ តោះទៅ តែមុននឹងមើលយើងអឺហូបកាហ្វេយកឡើងទៅបើជីវិតនេះបើសិនជាអត់កាហ្វេគឺអត់បានទេត្រូវតែមានកាហ្វេ ស្ករប៉ុន្មានណា ហ្មងកាហ្វេគេហូបតែកាហ្វេហ្នឹងណាគេហូបដាក់ស្ករបើយើងហូបដាក់ស្ករវាបាត់រសជាតិកាហ្វេយល់ទេ OK ចង់មើលមែន ចង់មើលចង់មើល ចង់មើលតើនេះបើចង់មើលឡាននេះ បាយថតវីដេអូមែនអូថតវីដេអូ អាហ្នឹងមកពួនតាំងពីកាល គិតបងប្អូនកាហ្វេអាក្លូបាទថ្ងៃនេះតំយកឡានថ្មីឲ្យមកផូតមក នេះខ្ញុំបើកឡានដល់8តា កង់ឡានប៉ែត តំផុសសមាជិកថ្មីវិញហេងហេងឡានគេ ទៅនេះខាងនេះ មកមួយ សុំមកមួយវិញខាងឲ្យមកណា ដមផ្លូវ សុំមកមួយវិញខាងឲ្យមកណាតែចិនអត់ឲ្យមក សូមវា8ម៉ោងថ្ងៃនេះ លយបងប្អូនអើយ ទី8ទៅទិញឡានថ្មី អឺតែ30000ជាងហើយបងតែ30000ជាងហើយ តែកប់សេរី កប់ត្រី អីអានេះមកលួចពីឆេះឡានពីកាលហើយឡានឆេះឡានអូប្រើភ្លេចតែឃើញអានេះយើងអឺសាក់ថ្មក៏បាន យើងប្រើសាំងសុទ្ធក៏បានអានេះយើងសាក់មកពេញហើយនឹងចាក់សាំងមកពេញយើងជិះបាន1200គីឡូ ង ជី ឆ្ងា បានឆ្ងាយ យថ្ងៃនេះខ្ញុំនឹងឲ្យបងសនមក review ជាមួយនឹងឡានម៉ាក់ឆាងអានមួយសេរីចាំមើលទាំងអស់គ្នាបងប្អូនណាអីបងសន ហ៎ អី ពងវាប្រហែលថត ថ្ងៃនេះនេះយើងប្លែកយើងស្អីគេខ្មៅខ្មៅពេញកាមេរ៉ាវិញនេះ ថ្ងៃនេះយើងរាសីយើងឡើងតិច ហើយអីគេណា មានអីហើយ ជុំនិយាយឲ្យមួយយ៉ានកប់សេរីហ្មងយ៉ាន តំទិញស្អាតស្អាតរៀងកប់សេរីមករៀង smooth អត់ អូបើកបើកហើយ comfort ល្អបាទអានេះយើងសាំងលាយអគិសនីបាទហើយរូបសំខាន់រូបរាងវាគឺស្អាត រៀងមើល ដឹងចង់ដឹង model អី កដែលអី អឺម៉ាក់ឆាងអាន Nivo Q5 ជុំ អានេះនាំចូលដោយក្រុមហ៊ុន OMA ស្អាត ក្រុមហ៊ុន OMA នេះអានេះនេះ អូគូចុចទៀត កាប៉េះគូតវា បេះគូចុចទៀត កាប៉េះគូតអូតូ មើលចុចមកចុច អូខេស៊ី មានលឺម្លេះហ៎ នេះ Q5 គឺ Q05 បាទអឺម៉ាក់ឆាងអាន Nivo Q05 ហើយយើងមើលនេះមើលរូបរាងខ្ញុំជុំ ឲ្យសុំមើលខាងក្នុងនេះអូ មើល មើលខាង រូបរាងបាន ក្នុងមុខសិន រូបរាងរូបរាងកាមេរ៉ា360 300មិន360ទេ360ដឺក្រេមួយជាង មើលភ្នែក នេះមួយភ្នែកមួយភ្នែកគេឡើងខ្ជូតអូជីកាត់ភ្លាមល្អលីងមួយភ្នែកខ្ជូតទេ ស៊ូ បាទ ស្អាតណាស់ ហើយ ចាណាគេក្នុងឡាន ក្នុងនេះហើយ ណាគេក្នុងឡាន អីអានេះមកលួចពីឆេះឡានពីកាលហើយឡានឆេះឡានអូប្រើភ្លេចតែឃើញអានេះយើងអឺសាក់ថ្មក៏បាន យើងប្រើសាំងសុទ្ធក៏បានអានេះយើងសាក់មកពេញហើយនឹងចាក់សាំងមកពេញយើងជិះបាន1200គីឡូ ង ជិះបាន ឆ្ងា ឆ្ងាយ យឆ្ងាយ ហើយចឹងបានអាប៉ែតឡើង ឡើងវិញកា អត់ដឹងឃើញឡានសនទុកចោលមិញឡើងឆេះលេង អូ ហើយយកប៉ះទៅមុខប្រុយអីកិនវិញ អត់ទេមើលតាម YouTube មិញដឹងហើយ អូ មើលតាមទូដឹងហ៎ បាទ អានេះ ដឹងហើយណាដាក់លេងឯណាឆេះ ស្អាត ជាកូដអេឡិចត្រូនិក នេះកូនមួយនេះ មានប្រព័ន្ធកាមេរ៉ា360កៅអីចុចអូតូមាននេះ option ស្អីគេខ្លះ អានេះ ទំនើបមកនេះ option មាន4មាន normal មាន comfort មាន sport ហើយនឹងអគិសនីសុទ្ធនិយាយរួមទៅយើងចុចបានគ្រប់ទម្រង់បាទ អោ អត់មានអីសួរទៀតអស់ហើយ អែបងប្អូននៅក្នុងនេះកប់សេរីមក អ នេះ ស់ហើយ សំខាន់ មិនដែរ អានេះស្បែកហ៎ ហើយតម្លៃពិសេស តម្លៃមែន តម្លៃតែជាង30000ទេ ជាង30000 ហ្នឹងហើយអានេះលក្ខណៈពិសេសរបស់វាបំផុតលក្ខណៈពិសេស ហ្នឹងហើយ ដឹងចឹងហ្នឹងអត់ ចង់ដឹងអីគេ លក្ខណៈពិសេសរបស់វាបំផុតគឺសម្រាប់យើងជិះតាមជនបទយើងហ្នឹងយើងថតរាល់ថ្ងៃហ្នឹងគឺវាមិនងាយឡើងច្រេះដូចឡានផ្សេងទេគឺវាផ្ដោតសំខាន់លើច្រេះគឺអត់ងាយឡើងច្រេះទេ ហើយកប់ហេងហេងមកហេងហេង ម៉ាយចាំស្អាតជុំនេះណាគេនេះខ្ញុំមែនខ្ញុំ OK លយអាបងប្អូននេះមើលជាគៀងពីមុខវ៉ាកាចប្រយណានេះស្អាតបងប្អូននេះមើលដមីគេភ្លើងសញ្ញោគេអូតោះហើយ function ទំនើបទំនើបច្រើនណាស់បងប្អូនអាប៉ែតនេះឡើងចូលដល់ក្នុងឡានអត់ដឹង function ណាលីងអឺមិនសនបរៀន អាប៉ែតវាចង់ដឹងយើងអញ្ចឹងដោយសារយើងមិនទាន់ដឹងច្បាស់ដែរដោយសារតែយកមក បាទ អញ្ចឹងយើងកំពុងតែយើងកន្លែងខ្លះយើង search ដូចគ្នា អែមអែមនេះមើលគូតក្រោយអីបងប្អូន តលាយ តលាយ អីក៏តលាយដែរតែអីពូកពូកស្បែកកប់សេរីហ្នឹង នេះនេះមានដូចដូចសាកដូចសាកបងប្អូន កប់ស្រីនេះ តលាយខ្លាំងមែនតើអែមវាសឹបអូវាលយបណ្ដោយខ្លះ កាមេរ៉ាកាមេរ៉ាមានទាំង 2D មានទាំង 3D ហើយអានេះ អានេះ 3D មើលមកជុំឡានណាគេ អែម គេ អែមអែមអែមអានេះកប់រយហ្នឹងឆៃច្បាស់ចាស់នេះកាមេរ៉ានេះ កា ច្បាស់ មេរ៉ាច្បាស់ដូចថ្ងៃបណ្ដោយ នេះមើល 2D នេះ នេះ 2D យ៉ា នេះថតធ្វើ vlog បានថតមុខឡានអ្នកអ្នកចង់ថត vlog អី touch screen យ៉ា touch screen អេបងប្អូនអរគ្នាបាទ មួយទៀតឈប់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 តវូលបើកទៀតនេះ អឺភ្លេចមើលដពូល តវូលបើកដល់ក្រោយ អានេះមើលឃើញប្រអត់ណា មើលឃើញរូបបណ្ដោយនេះបើកដល់លើនេះ អូអែម បើកដល់ក្រោយបណ្ដោយ អែមបងប្អូន មិនអស់ហើយណា ស្អាត បាយបាយ ស្អាតអស់ហើយ ចង់ក្រាប់